បងបុកបុកឡាននោះ 拦路，你撞了我那个打我。 គាត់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 ទៅហើយយកទៅហើយគាត់ចូលជីទៅមួយទៅដល់ បាទមិនត្រូវអត់ឲ្យខាងអ្នកកសែតថតបងគាត់គាត់ជាអ្នកអ្នកអ្នកជនបង្កហើយបាទ ដាក់កំប៉ុងនេះទៀតហើយយកឡានទៅ ពួកខ្ញុំតាមតាមក្រោយពួកខ្ញុំតាមតាមក្រោយបាក់គាត់ បាក់ឡានលឿនឯងបុកគេឡើង3នាក់ហ្នឹង 你看， គាត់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 អឺបើកបើកមកពីខាងណាវិញបងអូគាត់ វាត្រូវបត់បត់ស្ដាំនេះវាទៅ គាត់បាត់ឡើងគាត់ទៅត្រង់ហ្មង អូ គាត់ទៅត្រង់ បាទបានន័យថាគាត់ចង់ប្រជ្រះទៅមែនបង អត់ចង់ជើគាត់បាត់ទៅត្រង់ហ្មង ឈុលយកទៅ អូ គាត់ទៅមុខ ហើយបងប្អូនទាំងអស់គ្នាបាទករណីគ្រោះថ្នាក់ចរាចរណ៍បាទអ្នកកសែតមកអត់ចង់ឲ្យអ្នកកសែតផ្សាយទៀតទេបាទ 手机拍我，他也打我。你妈的，我一我就跟你两个说对。 បាទខ្ញុំអត់ដឹងទេអត់ដឹងថាគាត់និយាយមិនទេបាទព្រោះគាត់ជាជនជាតិបាទបាទគាត់ដែរយើងជាអ្នកកសែតយើងមានសិទ្ធិឡាយបាទរាល់ហេតុការណ៍ដែលកើតឡើងនៅលើដងផ្លូវបងប្អូនណាបាទយើងមិនធ្វើអ្វីដែលលើសអំពីគោលការណ៍អ្នកកសែតយើងទេបងប្អូនបាទយើងផ្សាយតែអ្វីដែលកើតហេតុនៅលើដងផ្លូវតែប៉ុណ្ណោះបងព័ត៌មាននេះអ្នកជនរងគ្រោះប្រហែលអ្នកដែរបងបាទ មានណា កាយវិការរបស់គាត់ហ្នឹងគឺរៀងចំណេញចងាងដែរបងប្អូនណា 你是 បាទ 杀人犯，我怕个鸡巴我。 តាមកាយវិការគាត់ហ្នឹងក៏រៀងចង្អេងចងាងតិចតួចដែរបាទដាក់សមត្ថកិច្ចបងប្អូនឃើញទេបាទបាទជាក់ស្ដែងបាទហើយយើងក៏មិនហ៊ាននិយាយដែរថាហេតុការណ៍នេះបាទអឺបង្កឡើងដោយអ្នកណាឲ្យច្បាស់ដែរបាទយើងមិនអាចវិភាគរកខុសរកត្រូវបានទេប៉ុន្តែគ្រាន់តែថាបច្ចុប្បន្ននេះគឺស្ថានភាពគាត់បាទគឺចង្អេងចងាងដាក់ទៅលើកម្លាំងសមត្ថកិច្ចមែនតែនបាទយើងមិនដឹងថាគាត់យ៉ាងម៉េចទេបាទ 我车子在哪里？我要把我车开走。你让你开。 បាទបងប្អូនទាំងអស់គ្នាបាទដូចតែបានឃើញអញ្ចឹងបាទគឺគាត់មានការបតាយបន្តដែរបាទទៅលើកម្លាំងសមត្ថកិច្ចយើងបាទហើយបើតាមអឺការអឺប្រាប់ពីប្រពន្ធបងប្អូនប្រជាពលរដ្ឋបាទដែលនៅជុំវិញមូលដ្ឋាននេះគាត់បានប្រាប់ថាបាទពួកគាត់នេះគឺបើកឡានលឿនលឿនណាស់បាទគាត់បើកឡានលឿនលឿនណាស់បងបានពួកគាត់គាត់ដូចជាមិនសហការជាមួយនឹងកម្លាំងសមត្ថកិច្ចទេបងប្អូនណាបាទហើយរថយន្តរបស់គាត់គឺ Ford Raptor បាទពណ៌ខៀវបងប្អូនណា បាទអញ្ចឹងយើងទៅមើលស្ថានភាពបាទជាក់ស្ដែងបាទយើងជាអ្នកសារព័ត៌មានយើងមានសិទ្ធិថតបាទសមត្ថកិច្ចមិញក៏គាត់ហាមគាត់មិនឲ្យខ្ញុំថតប៉ុន្តែខ្ញុំអត់ទេបាទយើងអ្នកសារព័ត៌មានយើងគឺគឺយើងមានសិទ្ធិថតនៅក្នុងការ live បាទទៅលើគ្រោះថ្នាក់នៅលើដងផ្លូវបាទរថយន្តរបស់ជនជាតិចិនបាទនេះបងប្អូនស្លាកលេខ ស្លាកលេខ2អឺ BX បាទ94និង98បងប្អូនណាបាទហើយអឺចរាចរណ៍នេះកើតឡើងតាមកើតឡើងនៅផ្លូវជាតិលេខ3បាទហើយបងប្អូនបានឃើញបាទស្ថានភាពគឺជនរងគ្រោះយើងមិនដឹងថាយ៉ាងណាទេបាទហើយនេះគឺជាម៉ូតូរបស់ជនរងគ្រោះដែលមានស្លាកលេខតាកែវបាទ1 AE បាទ5គុតនិង39បងប្អូនណាបាទម៉ាក់ស្កូ2បាទ022បាទបាទបងបានឃើញហេតុការណ៍ហ្នឹងទេបងឃើញឃើញទេបងអឺរថយន្តខាងលើគាត់បើកបរពីពីជើងណាមកណាវិញបងអូបាទនេះថាគាត់គាត់ចេញចេញពីផ្លូវនេះហ៎បង ពីកាស៊ីណូ បាទអូផ្លូវនេះផ្លូវកាស៊ីណូបងណាបាទបាទនេះគាត់ចេញពីផ្លូវហ្នឹងមកគាត់ឡើងលើផ្លូវជាតិលេខ3ប៉ុន្តែគាត់ឡើងជ្រុលហើយស្ថានភាពនៃការបើកបររបស់គាត់ហ្នឹងយ៉ាងម៉េចដែរបងបាទបាទសពឹងគុំក្លិនស្រាអូបាទបើតាមការបញ្ជាក់បងប្អូនប្រជាពលរដ្ឋដែលនៅអឺកន្លែងការថៃនេះផ្ទាល់បងប្អូនបាទជនជាតិចិនដែលគាត់បើកបរនេះគឺមានក្លិនស្រាបាទអូប៉ុន្តែមិនដឹងថាគាត់ដាក់ទាំងពីស្មាម៉ាណាបងណា ផឹកស្មានដែរធំក្លិនស្រីហើយបាទហើយក៏មានកម្លាំងសមត្ថកិច្ចយើងគាត់ក៏កំពុងតែសម្រួលចរាចរណ៍នៅផ្លូវជាតិលេខ3នេះផងដែរអូផ្សារដើមរកាបងប្អូនណាបាទផ្សារដើមរកាផ្លូវជាតិលេខ3នេះផ្ទាល់តែម្ដងហើយយើងទៅមើលស្ថានភាពជនជាតិចិនដែលមិនព្រមសហការជាមួយនឹងកម្លាំងសមត្ថកិច្ចទេបាទគឺមិនព្រមសហការផ្ទាល់តែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅផ្សារដើមរកាបាទតាមបណ្ដោយផ្លូវជាតិលេខ3បាទអឺបើកបរដោយជនជាតិចិនបាទដែលមានស្ថានភាពបាទស្រវឹងបាទបងប្អូនទាំងអស់គ្នាឥឡូវនេះបាទគឺសមត្ថកិច្ចកំពុងតែធ្វើការសម្របសម្រួលប៉ុន្តែហាក់បីដូចជាបាទមិនសហការទេបាទបាទហើយ បាទយើងពិបាកនិយាយហ៎បងប្អូនបាទក្លិនស្រាងងតែម្ដងបាទមិនដឹងថាគាត់ហូបតាំងពីម៉ោងប្រហែលទេបងប្អូនណាបាទមិនដឹងថាគាត់ហូបតាំងពីម៉ោងប្រហែលទេ 度假村，你这里太多人了。 បាទគាត់ជាជនជាតិអីក៏ដោយប៉ុន្តែគាត់ត្រូវតែគោរពច្បាប់បាទប្រទេសជាណាចក្រកម្ពុជាបងប្អូនណាបាទបាទបាទ បើកខ្លួនឯងបើកខ្លួនឯងទៅបាទ បើខ្លួនឯងយ៉ាងម៉េចបាទបើសវឹងជោគយ៉ាងហ្នឹងបាទសវឹងជោគយ៉ាងហ្នឹងបើខ្លួនឯងយ៉ាងម៉េចបាទ 老板找我， បាទអេអាបាទមិនធម្មតាទេបងប្អូនណាបាទ ជាជាជនមើលអញ្ចឹងឯងបាទចោល បាទ 你现在是等人多少？ ដាក់ម្នាក់មកញ៉ោល បាទអញ្ចឹងអឺសមត្ថកិច្ចគាត់ចង់សម្រួលបើកឡានចេញពីកន្លែងកាត់ហេតុដើម្បីសម្រួលចរាចរណ៍បាទព្រោះថាផ្លូវជាលេខ3នេះគឺបងប្អូនប្រជាពលរដ្ឋគាត់ធ្វើចរាចរណ៍ច្រើនបាទកុំឲ្យមានការកកស្ទះបាទប៉ុន្តែគ្រាន់តែថាជនជាតិចិនខាងលើនេះបាទគាត់អឺយើងអាចនិយាយភាសាសាមញ្ញថាគាត់រៀងចង្អេងចង្អាងដែរបងប្អូនណាបាទគាត់ច្បឹងគាត់រៀងចង្អេងចង្អាងដែរបាទ បាទធំស្រាងងងតែម្ដងបងប្អូនណាបាទបាទហើយបញ្ជាក់កន្លែងកាត់ហេតុបាទគឺនៅតាមបណ្ដោយផ្លូវជាតិលេខ3បាទនៅផ្សារដើមរកានេះផ្ទាល់តែម្ដងបងប្អូនណានៅផ្សារដើមរកានេះផ្ទាល់តែម្ដងបាទបងត្រូវជាអីមួយគាត់ដែរបងស្គាល់គាត់ទេអត់ស្គាល់ទេបងណាបាទលោកបងចេះចិននិយាយមកគាត់ពី3ម៉ាត់មកបងមើលទៅដូចដូចដូចកែកាកែកាដល់ហើយបាទ បងជួយដាក់មួយម៉ាត់ពីរម៉ាត់ទៅបងកែកាមើលទៅបាទអីមិញហ្នឹងបាទច្អល់មុខខ្ញុំទៀតបាទ ខាងចុងខោអាគាខេ112ហ៎ អូគាត់គាត់ធ្វើការនៅកាស៊ីណូមែនបងគាត់ធ្វើការនៅកាស៊ីណូហ្នឹងមែនបងបងស្រីគាត់ធ្វើការនៅកាស៊ីណូហ្នឹងមែនបងបាទធ្វើការនៅកាស៊ីណូបងណាហើយលឺលឺលឺបងបងវិជាបរតគាត់នៅហ្នឹងគាត់ថាគាត់ពួកគាត់បើកឡានលឿនលឿនណាមែនអត់បងលឿនលឿនហ្មងបាទ ខ្ញុំបងប្អូនខ្ញុំសូមទៅបង្ហាញកន្លែងកាត់ហេតុបន្តិចបាទសូមបង្ហាញកន្លែងកាត់ហេតុបន្តិចបាទឥឡូវនេះសមាជិកគាត់ចង់សុំសោឡានដើម្បីអាចារ្យឡានចេញពីកន្លែងកាត់ហេតុដើម្បីកុំឲ្យបង្កជាការកកស្ទះទៅដល់បងប្អូនប្រជាពលរដ្ឋយើងណាបាទប៉ុន្តែគាត់អត់ទេគាត់ថាគាត់ចង់បើកខ្លួនគាត់ទៀតបាទបើកខ្លួនគាត់ទៀតអាចនឹងទៅបុកគេទៀតបងប្អូនណាបាទបើកខ្លួនគាត់ទៀតអាចនឹងទៅបុកគេទៀតព្រោះថាគាត់ស្ថានភាពគាត់ហ្នឹងគឺសម្បឹងមែនតើបាទសម្បឹងជោគតែម្ដងបាទហើយបងប្អូនបាទរថយន្តម៉ាក Ford Raptor បាទ Ford Raptor ដែលមានស្លាកលេខភ្នំពេញ 2BX បាទ94និង98បាទបុកជាមួយនឹងម៉ូតូម៉ាក Scoopy បាទ Scoopy បាទពណ៌សបាទដែលពាក់ស្លាកលេខ 1AX បាទ50គុតនឹង39តាកែវបាទស្កូពីពណ៌ស022បងប្អូនណាបាទបងអ្នកបើកបរម៉ូតូប្រុសស្រីបងស្រីបងណាបាទអូនេះអូបាទកូនគាត់ក៏មានត្រូវរបួសដែរបាទអូនឥឡូវម៉ាក់ទៅណាបាទអីអូនម៉ាក់គាត់ធ្ងន់ណាម៉ាក់គាត់រៀងធ្ងន់ទេបងអូហើយឥឡូវឥឡូវមានសាច់ញាតិគាត់មកនៅបង ហើយឥឡូវកូនគាត់ហ្នឹងក៏ត្រូវរបួសដែរអាចអាចមានមន្ទីរពេទ្យចិត្តចិត្តហ្នឹងអីអាចជូនគាត់ទៅបានទេបាទគាត់ត្រូវរបួសដែរបាទនេះគឺជាហេតុការណ៍បង្កឡើងដោយជនជាតិចិនសម្បឹងជោគបងបលឹមតែម្ដងបងប្អូនបាទហើយមិនព្រមសហការជាមួយនឹងកម្លាំងសមត្ថកិច្ចទេបាទសូម្បីតែកម្លាំងសមត្ថកិច្ចយើងគាត់សុំសោដើម្បីធ្វើការសម្រួលកុំឲ្យមានការកកស្ទះចរាចរណ៍នៅលើតាមបណ្ដោយផ្លូវជាតិលេខ3នេះ ក៏ជនជាតិចិននេះចង់បើកខ្លួនឯងបាទចង់បើកខ្លួនឯងទៀតបាទហើយបើកខ្លួនឯងយ៉ាងម៉េចបាទបើសម្បឹងឡើងជោគយ៉ាងហ្នឹងបងប្អូនណាបាទហើយគ្រាន់តែខ្ញុំមក live ហ្នឹងបាទច្អល់មុខដាក់ខ្ញុំទៀតនេះបាទដល់មកសាហាវមែនណាបាទយើងមិនថាគាត់ជនជាតិអីទេបាទប៉ុន្តែមកប្រទេសកម្ពុជាត្រូវតែគោរពច្បាប់ចរាចរណ៍គោរពនៅច្បាប់ប្រទេសកម្ពុជាបាទមិនមែនថាធ្វើអីតាមតែអំពើចិត្តគាត់ទេបាទ ចឹងបងប្អូនហេតុការណ៍នេះកើតឡើងនៅផ្សារដើមរកាបាទតាមបណ្ដោយផ្លូវជាតិលេខ3បាទចឹងឥឡូវនេះ 出来知道我要把他那那几个人拿拿着杀了，我要出手了。បងគាត់និយាយអត់ស្ដាប់គ្នាអញ្ចឹងឥឡូវយើងយើងធ្វើនីតិវិធីអីតទៀតបង ឥឡូវពងខាងគាត់ទៅប៉ុស្តិ៍សិនបង បាទយកយកគាត់ទៅប៉ុស្តិ៍សិនណាបងណាបាទឥឡូវ បងគាត់អត់ទៅ គាត់អត់ទៅអញ្ចឹងមាន ជំនួយឥឡូវខាងអ្នកបកប្រែគាត់ ឥឡូវយើងយើងសម្រួលគាត់តាមសម្រួលសិនមើលថាគាត់នៅតែបន្តនៅទៅតឹងទៅតែងទៅទៅទេបាទយើងក៏ធ្វើតាមនឹងទៀតបាទបាទហើយបងស្ដោះទាំងមាត់ប្រហែលជា200ដងហើយបាទបងប្អូនមកផ្លែតហ្នឹង 我 បាទ 这个车停在那里， បាទ 他撞撞上来的。 បាទដឹងនិយាយថាម៉េចទេ 现在他两他找了八个人打我。 បងស្រីគាត់ថាម៉េចដែរបងគាត់ថាម៉េចដែរ ឡានគាត់ឈប់នៅហ្នឹងអឺឡានគាត់ឈប់នៅហ្នឹងតែគេមកបុកគាត់ហើយមានហៅគ្នាអានេះគាត់និយាយអានេះគាត់និយាយ បាទហ្នឹងគាត់និយាយអញ្ចឹងហ៎បងណា មានគ្នា3 4 5 6នាក់មកវាយគាត់ចឹងណា អូប៉ុន្តែបើតាមប្រជាពលរដ្ឋគាត់បញ្ជាក់គាត់ថាឡានគាត់លឿនមែនតើបាទចេញពីផ្លូវហ្នឹងមកលឿនរហូតបុកគេតាមផ្លូវទៀតប៉ុន្តែទៅដល់ហ្នឹងហួសធ្លាយទៅដល់ផ្លូវជាតិលេខ3នោះបានប៉ះជាមួយនឹងបងស្រីបើកម៉ូតូស្កូពីហើយមានកូន2នាក់តូចតូចរួមដំណើរជាមួយផងដែរ ឥឡូវ បាទ ដឹកងាប់ដល់រួចទេ ឥឡូវឥឡូវបងស្រីហ្នឹងធ្ងន់ណាស់បង ហ្នឹងធ្ងន់ ធ្ងន់ខ្លាំងហ្មងបងណា អាខ្លាមហេតុមហេតុអីមិញ 就是这 អូ ដឹងមិនទេមិនដឹងដឹងស្លាប់ទេ ហើយកូនគាត់ពីរកូនគាត់ពីរនាក់ត្រូវក្បែរបន្តិចទៀតបាទកូនតូចហ្នឹងត្រូវត្រូវដែរបាទបាទអូយ៉ាប់មែនតែនបងប្អូនណាបាទបើកបោគ្មានទំនួលខុសត្រូវបាទកាន់កោតឡានមកតែគ្មានទំនួលខុសត្រូវសបឹងជោគទាំងបលឹមបាទបាទ 你这个 ហើយមិនព្រមសហការជាមួយនឹងកម្លាំងសមត្ថកិច្ចទៀតបាទអីដល់កតែម្ដងបាទបាទបញ្ជាក់ទីតាំងបងប្អូនណាបាទហេតុការណ៍នេះកើតឡើងតាមបណ្ដោយផ្លូវជាតិលេខ3បាទនៅផ្សារដើមរកាផ្ទាល់តែម្ដងបងប្អូន 我觉得我要他把这个叫下来， សម្បឹងជោគហ្មងបងណាសម្បឹងជោគហ្មងណាំកវីហ្មង ពេញផ្ទះគេគេ បាទ ដំណើរទៅមកគេអត់បាន 都是你认识的人，你不要跟我 ដំណើរ 这 គេកកផ្ទះពេញណែណាដឹងណាគេគេ ឥឡូវយ៉ាងម៉េចបងបងបងស្រីប្រាប់គាត់មើលសុំសោឡានដើម្បីបើកឡានកុំឲ្យកកស្ទះគេនោះបាទកុំឲ្យកកស្ទះចរាចរណ៍គេបាទមិនចឹងបាទ 放在这里嘛，在那边。 ឲ្យចូលអត់ចង់ហ្នឹងហ្នឹង ត្រិចត្រូតត្រិចត្រូតហើយ 就就就是三号园区的租，我这个车是租的一一一辆，那 សម្បឹងមែនតើនេះសម្បឹងហ្មង 你干嘛？我不做， គេចរាចរណ៍ 我要。 មិនទៅទេ ឥឡូវបងស្រីមិនសម្រួលគាត់សុំសោឡានគាត់ទេបង 不，如果是我要跑，我 សុំសោឡានឲ្យបងសមត្ថកិច្ចទេគាត់ 因为他妈他撞我， កុំឲ្យកកស្ទះគេហ៎បង 妈了个逼！ បាទបើថាអត់ទៅទេមានការយើងមានបាទ កលមកលហើយក៏ដុំមកកលអត់មកចៃមើលអីទៅមើលក៏ដុំមកកទាំង4 បាទបើថាអត់ស្ដាប់ទេយើងមានប្រើវិធានការផ្សេងមកណាអានេះបាទ 我要买菜。一点要要吃饭的。 យើងមិនមែនថាគាត់ជនជាតិចិនទេប៉ុន្តែគ្រាន់តែសំខាន់គាត់មកប្រទេសខ្មែរអញ្ចឹងគាត់ត្រូវតែគោរពច្បាប់ប្រទេសយើងត្រូវទេបងបាទគាត់ត្រូវតែគោរពច្បាប់ប្រទេសយើងបាទ ហើយឡានកណ្ដាលផ្លូវជាតិលេខ3គេប៉ុណ្ណាផ្លូវ យើងមានការសម្របសម្រួលប៉ុន្តែបើសម្របសម្រួលនៅតែមិនស្ដាប់ទេអាហ្នឹងមិនដឹងធ្វើម៉េចបាទមានតែចាត់ការតាមហ្នឹងបាទបាទ គាត់មកចូលមករកបាយគេឲ្យមើលឆ្លគេតាមផ្លូវទៅ ច្អល់គេមិនមានណាគេហៅបាយគាត់ទេប៉ុន្តែចរិតគាត់នេះជួនកាលគេអាចនឹងព្រមអត់បានដែរបងណាបាទយើងនិយាយស្មោះត្រង់នេះថាបងប្អូនវិជាបរដ្ឋយើង slow slow ដែរបាទបាទគាត់បើកបោក្នុងស្ថានភាពស្វឹងហើយគាត់រៀងចង្អេចង្ងាងទៀតថាបងប្អូនប្រជាពលរដ្ឋយើងហ្នឹងគាត់រៀង slow ដែរប្រជាជនខ្មែរ 我 បាទ 那个皮卡车， បាទ 我往我往右右转，我就停在那里了， បាទ 就没转了。他们我看到有一个摩托车 គាត់បើកលឿនហើយចូល 撞过来， ចូលទៅផ្លូវហើយដូរគ្នាមកដូរមកបុកឡានគាត់ហើយគាត់ថាគាត់បើកដល់ហ្នឹងគាត់ឈប់ហ្នឹងហើយអីអីឈប់ហ្នឹងតែឡើយបាយទៅមើល បាយទៅឈប់មិនឡាននៅកណ្ដាលផ្លូវឯងបងប្រុស គេចរាចរណ៍ទៅមកឲ្យទៅឈប់ហ្នឹងអត់ឈប់ទេបុកគេហ្នឹងហើយអត់គាត់ឈប់ 妈的逼，拉了两三个人，摩托车，我就没有动，他撞我，还要我负责。 ប បាទគាត់និយាយឡើងស្អកកទៅហើយបាទហឹមឥឡូវនេះបងស្រីជនរងគ្រោះមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេបាទ 他妈的叫了七八个人打我。 បាទបងប្អូនទាំងអស់គ្នាបាទឥឡូវសូមបញ្ជាក់ហេតុការណ៍នឹងម្ដងទៀតបាទសម្រាប់ហេតុការណ៍នេះផងដែរកើតឡើងនៅផ្លូវជាតិលេខ3បាទនៅផ្សារដើមរកានេះផ្ទាល់តែម្ដងបាទដោយបង្កឡើងដោយរថយន្ត Ford បាទប៉ះជាមួយនឹងបាទម៉ូតូ Scoopy បាទពណ៌សបាទដែលពាក់ស្លាកលេខបាទតាកែវបាទ 1AE 50គុតនិង39បាទជាមួយនឹងរថយន្ត Ford បើកបរដោយជនជាតិចិនបាទដែលមានស្លាកលេខភ្នំពេញ 2BX បាទ94និង98បាទបញ្ជាក់ជនជាតិចិនដែលបានបើកបរខាងលើក៏មានស្ថានភាពស្រវឹងជោគផងដែរបងប្អូនណាបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបងប្អូនណា។